ខ្ញុំចង់នាំលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យស្គាល់អ្វីថាក្រមជំនុំលើសពីអគារដូច្នេះនៅពេលដែលយើងនិយាយពីក្រមជំនុំយើងសំដៅទៅលើអគារដែលយើងមានពេលបច្ចុប្បន្នកាលនេះនេះគឺជាដែលយើងនិយាយទូទៅមែនទេលោកអ្នកបងប្អូនគិតអញ្ចឹងហ៎ប៉ុន្តែក្រមជំនុំដែលខ្ញុំនិយាយនៅក្នុងមេរៀនអត្ថបាយលឿងនេះគឺលើសពីអគារដែលយើងលើកយកមកនិយាយពីព្រោះក្រមជំនុំដែលខ្ញុំនិយាយនេះមិនមែនជាអគារមិនមែនជាទីកន្លែងដែលយើងជොបចំគ្នាក៏ប៉ុន្តែ គឺជាលោកអ្នកបងប្អូនទាំងអស់គ្នាថាតើក្រមចំណុំនេះមានលក្ខណៈយ៉ាងដូចមួយដឹកខ្ញុំចង់លើកដល់បងប្អូនទាំងអស់គ្នាចូលទៅតាមអត្ថបទកម្ពីច្រើននៅលងនេះដើម្បី loan ដល់មហោនដល់គ្នាបាទស្វាញយល់ថែមទៀតជាមួយគ្នាអេពីសូតចម្ពោះទី5ខទី25សូមអានជាមួយគ្នាបាននេះតោះ1 2 3ចម្ពោះបងប្អូនដែលមានប្រពន្ធវិញចូលស្រឡាញ់ពរិយាដោយព្រះគ្រីសបានស្រឡាញ់ក្រមចំណុំដែរព្រះអង្គបោជាព្រះជនរបស់ព្រះអង្គផ្ទាល់សម្រាប់ក្រមចំណុំ នៅក្នុងខកកម្ពីនេះវាមាន2ឃ្លាដែលយើងលើកមកនិយាយថ្ងៃនេះយើងមិនអាចនិយាយរឿងស្នេហាអូនបងសំខាន់បងស្រឡាញ់អូនអីទេក៏ប៉ុន្តែយើងលើកពីចំណុចទី2ដែលនិយាយថាព្រះគ្រីស្ទស្រឡាញ់ក្រុមជំនុំដែរព្រះអង្គបានបោជាប្រជញ្ញរបស់ព្រះអង្គផ្ទាល់សម្រាប់ក្រុមជំនុំតើអ្នកណាជាក្រុមជំនុំមកដល់សមណួរនេះព្រោះមានការជជែកគ្នាច្រើនតើក្រុមជំនុំគឺជាអ្វីតើព្រះគ្រីស្ទបោជាប្រជញ្ញសម្រាប់អាគីក្រុមជំនុំនេះឬអត់ តើនិកក្រោយកម្ពីនឹងនិយាយបែបហ្នឹងហ៎តើព្រះគ្រីស្ទបោជាប្រជជនសម្រាប់ផ្ទះដែលយើងជួបជុំគ្នាឬក៏ព្រះគ្រីស្ទបោជាប្រជជនសម្រាប់យើងដែលជាក្រុមជំនុំសម្រាប់យើងតើយើងអាចកើតទៅជាក្រុមជំនុំរបស់ព្រះជាម្ចាស់ដោយរបៀបណាប្រសិនបើយើងមិនតวนបានដឹងទេយើងនឹងស្វែងយល់ទាំងអស់គ្នាពាក្យថាក្រុមជំនុំនៅក្នុងពាក្យសាក្រិកយើងហៅថាអេក្លេស៊ី아អេក្លេស៊ី아ពាក្យសាក្រិកបកប្រែមកថាជាការជួបជុំគ្នានៃពួកមនុស្ស បាទអ្នកមនុស្សដូច្នេះហើយក្រុមចំនួនគឺសំដៅទៅលើការជួបជុំគ្នារបស់មនុស្សយើងទាំងអស់គ្នាគឺជាមនុស្សអត់មានសัตว์នៅទីនេះទេណាច្បាស់ហើយណាបាទដូច្នេះគឺជាការជួបជុំគ្នាតើការជួបជុំគ្នារបស់មនុស្សគេធ្វើអីមានគុណប្រយោជន៍អីដើម្បីអ្វីបន្តទៀតយើងនឹងស្វែងយល់ជាមួយគ្នាប៉ុន្តែមុននេះ ចូលទៅកាន់4ខដែលខ្ញុំណែនាំលោកដល់បងប្អូនទៅកាន់4ខទៀតគឺក្នុងអេពីសូតចំព ুক ទី2ខ19ដល់22តើខទាំង4នេះបានប្រាប់អ្វីខ្លះថាយើងគឺជាក្រុមជំនុំរបស់ព្រះជិមចាស់អេពីសូតចំព ুক ទី2ខ19បានចែងថាហេតុនេះបងប្អូនលែងជាជំនុំបរទេសឬជាអនិច្ចជំនុំទៀតហើយគឺបងប្អូនជាជំនុំរួមជាតិជាមួយប្រជាជំនុំដាវីត នឹងជាក្រុមគ្រួសាររបស់ព្រះជីមចាស់សូមនិយាយថាក្រុមគ្រួសាររបស់ព្រះជីមចាស់បាទខ្ញុំបាន하이라이តព័ត៌ក្រហមសម្រាប់លោកអ្នកបងប្អូនតិចទៀតយើងនឹងចិញ្ច្រាំទៅលើចំណុចក្រហមក្រហមដែលខ្ញុំលើកបើកាន់លោកអ្នកបងប្អូនបងប្អូនគ្នាជំពូក2ខខទី20នៅក្នុងអេពីសូបានចែងថាព្រះអង្គបានកសាងបងប្អូនឡើងជាសំណង់ដោយមានក្រុមសាវកនិងព្យាការីជីគ្រឹះនិងមានព្រះគ្រីស្ទយេស៊ូវផ្ទាល់ជាថ្មដ៏សំខាន់ សុំនិយាយថាសំណងសំណងលោកអ្នកបងប្អូនប្រមាណអ្នកដែលធ្លាប់ធ្វើការសំណងបាទមិនបាច់យានខ្មៅទេបើសិនជានេះធ្លាប់ខ្ញុំខ្ញុំអត់ធ្លាប់ធ្វើការសំណងទេសុំទោសខ្ញុំអត់ចេះធ្វើការសំណងទេតែធ្វើមហូបខ្ញុំចេះលោកអ្នកចង់កកគោធ្វើកកគោឲ្យបានលោកអ្នកចង់ឆាអីលោកលាក់អីមកដាក់មកអែមបាទដូច្នេះ ខ្ញុំដឹងថាដើម្បីធ្វើមហូបមួយដ៏ឆ្ងាញ់វាត្រូវការផ្សំជាមួយនឹងគ្រឿងក្រគ្រឿងហើយនឹងរសជាតិបបម្លាយនិងសាច់ជាងដើម្បីធ្វើជាសំណងមួយឡើងសំណងនេះត្រូវកុំឡើងជាមួយនឹងអ្វីៗបច្ចេកទេសគឺតិចជចរដែលខ្ញុំមិនចេះខ្ញុំអាចរៀបរាប់ទេតែបើធ្វើមហូបខ្ញុំអាចរៀបរាប់បានដើម្បីធ្វើលោកលាក់មួយដ៏ឆ្ងាញ់គួរធ្វើយ៉ាងម៉េចណាហើយចង់ចាក់បាញ់ឆៅអូឥឡូវមកមកមករយៈនេះខ្ញុំងំងប់នឹងបុកលហុងចេះបុកលហុងថៃតិចឥឡូវបើមិនលោកអ្នកបងប្អូនថា ចង់ញ៉ាំបុកលហុងថៃឆ្ងាញ់យើងខ្ញុំធ្វើមួយអែមដាក់ដាក់បង្គាស្រស់លៀងជាមួយនឹងទឹកសូដាអូនិយាយថាពររសជាតិវិញគឺប្រៃជូរហិលហ៎បាទដូចនេះបើនិយាយរឿងធ្វើម្ហូបយើងដឹងថាផ្សំគ្រឿងយ៉ាងម៉េចឲ្យឆ្ងាញ់ ក៏ប៉ុន្តែយើងនេះក្នុងខគម្ពីរបាននិយាយថាព្រះអង្គបានកសាងឡើងបងប្អូនជាសម្ណងតាសម្ណងដែលព្រះអង្គនិយាយនេះគឺជាអវ័យដែលព្រះអង្គមានប្រពន្ធគឺអវ័យសម្ណងនឹងគឺមានក្រុមសាវកមានភិក្ខុកេរីបូករួមជាមួយនឹងព្រះយេស៊ូគ្រីស្ទនេះជាសម្ណងបង្គុំសម្ណងរបស់ព្រះយេស៊ូដើម្បីសង់លោកអ្នកបងប្អូនអ្នកគ្នាចំក្នុងខគម្ពីរតមួយបានប្រាប់ហើយថាដើម្បីឲ្យលោកអ្នកបងប្អូនខ្លះជាសម្ណងនេះមានពួកក្រុមសាវកមានភិក្ខុកេរីគ្រីស្ទនិងមានព្រះយេស៊ូជាថ្មដ៏សំខាន់អញ្ចឹងនេះគឺជា មានព្រះបន្ទੂយើងនឹងចូលទៅតាមលម្ៀបលម្អិតនៃសំណង់ដែលយើងនឹងនិយាយនេះបន្តទៀតនៅក្នុងខទី21នៃចំព ুক ទី2ក្នុងក្បាត់កម្ពីអេពីសូបានចែងថាគឺព្រះគ្រីឲ្យដែលធ្វើឲ្យសំណង់ទាំងមូលភ្ជាប់គ្នាយ៉ាង muam និងធ្វើឲ្យចម្រើនឡើងទៅជាព្រះវិហារដ៏វិសុទ្ធរួមជាមួយព្រះអម្ចាស់ចាស់ហើយបងយើងមិនប្រាប់ថាជា Holy Church ជាព្រះវិហារបរិសុទ្ធ ខ្ញុំជឿចាទេអ្នកបបប្រែប្រកម្ពីនៅក្នុងខនេះគាត់បានប្រើប្រាស់ឋានៈមួយយ៉ាងសមជូនសម្រាប់ព្រះជាម្ចាស់បើយើងចិនច្រាំទៅលើពាក្យ holy ពាក្យថា holy ជាតួទៅយើងប្រើថាម៉េចបរិសុទ្ធចាស់ pure អាច់អាចជួនឹង holy វាខុសគ្នាយ៉ាងម៉េច អូខេអញ្ចឹងហើយបានជានៅបបប្រើប្រាស់គម្ពីបានប្រាប់ថាជាព្រះវិហារដាវីសតព្រោះពីថាវិសតមានន័យថាថ្លៃថ្លាឧដុងឧត្តមខ្ពង់ខ្ពស់ក្រៃលែងបើយើងមើលទៅក្នុងបរិបត្តិភាសាខ្មែរបើពីថាបលសតគឺប្រើប្រាស់សម្រាប់នៃកណ្ដាលមួយក្នុងភាសាខ្មែរយើងមានឋានៈ៣គឺឋានៈរិះឋានៈស្ដាច់និងឋានៈព្រះដូច្នេះក្នុងការប្រើប្រាស់ភាសាគេបានប្រើប្រាស់ភាសាទាំង៣ហ្នឹងប៉ុន្តែខ្ញុំបានតាមតាមភាសាថៃមួយអ្នកលោកអ្នកបងប្អូនម៉ានជាក់ភាសាថៃនៅទីនេះ โอเคพูดภาษาไทยได้นะโอเคប៉ុន្តែពាក្យសាថៃពាក្យថាទឹកបរិសុទ្ធខ្មែរយើងហៅថាទឹកបរិសុទ្ធប៉ុន្តែពាក្យសាថៃគេប្រាប់ថាน้ําสะอาดមិនពេញน้ําបរិសុទ្ធมันមិនទឹកបរិសុទ្ធពួបរិសុទ្ធគឺសំដៅទៅលើឋានៈមួយដែលនៅចំណុចកណ្ដាលគេអាចប្រើទៅលើស្ត្រីបរិសុទ្ធកុំមបរិសុទ្ធបរោះបរិសុទ្ធ ក៏ប៉ុន្តែសម្រាប់ព្រះជាម្ចាស់ទ្រង់មានឋានៈអូដងឥដាមក្រៃលែងព្រះអង្គលើសពីបរិស័ទគឺព្រះអង្គវិសុតថ្លៃថ្លាអូដងឥដាមក្រៃលែងដូច្នេះនៅពេលដែលយើងប្រើប្រាស់ពាក្យយើងត្រូវចាំថាតើព្រះអង្គសິດនៅក្នុងឋានៈណាសម្រាប់ជីវិតរបស់យើងតើយើងដាក់ព្រះអង្គនៅក្នុងចំណុចណានៃពាក្យរបស់យើងក្នុងការសរសើរតម្កើងដូច្នេះហើយខ្ញុំចိုးចិត្តពាក្យនេះដែលថាយើងខ្លាចទៅជាព្រះវិហិដ៏វិសុតយើងគឺជាព្រះវិហិដ៏ថ្លៃថ្លាអូដងឥដាមស្មើព្រះជាម្ចាស់គង់នៅក្នុងយើងចំ ចឹងតើយើងនេះជាព្រះវិហារដ៏វិសុទ្ធនឹងតើមានអត្ថន័យយ៉ាងដូចម្ដេចយើងមើលបន្តទៀតក្នុងចំពូកទី2ខអទី22ដែលជាខចុងក្រោយដែលយើងថារីឯបងប្អូនក៏ដូច្នោះដែរដោយបងប្អូនរួមជាមួយព្រះអង្គបងប្អូនបានគុំគ្នាឡើងធ្វើជាព្រះតំណៈរបស់ព្រះជាម្ចាស់ក្នុងព្រះវិញ្ញាណយើងឃើញថាមានពាក្យពាក្យមួយទៀតគឺព្រះតំណៈឥឡូវសូមនិយាយតាមខ្ញុំទាំងអស់គ្នាក្រុមគ្រូសាសនារបស់ព្រះជាម្ចាស់ ជាសំណងជាព្រះវិហារដល់វិសុទ្ធនិងជាព្រះដំណាក់របស់ព្រះជាម្ចាស់អញ្ចឹងយើងចូលទៅតាមចំណុចទី1ព្រះដំណាក់របស់ព្រះជាម្ចាស់អញ្ចឹងដល់ពេលដែលលោកសវេពោបានសរសេរសម្បត់នេះទៅតាមនៅទីក្នុងអេពីសូគាត់បានរំលឹកដាស់ទឿនដល់ប្រជាជននៅទីក្នុងអេពីសូថាលោកអ្នកបងប្អូនគឺជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់ អញ្ចឹងបើយើងសំឡឹងមកពេលបច្ចុប្បន្នការនេះដែលលោកអ្នកបងប្អូនកំពុងតែមានវត្តមាននៅទីនេះឬក៏អញ្ជើញមកលេងយើងជាលើកទី1យើងសូមស្វាគមន៍ក៏ប៉ុន្តែលោកអ្នកបងប្អូនកំពុងសិទ្ធនៅក្នុងក្រមគ្រូសារបស់ព្រះជាម្ចាស់ពាក្យថាក្រមគ្រូសាបង្កើតឡើងដើម្បីមានឪពុកមានម្ដាយមានបងមានប្អូនមានតាមានយាយមានពូមានមីងមានអាម៉ាមានអាកងមានអធិរិមានមានអីហ្នឹងនោះគឺជាក្រមគ្រូសារបស់ព្រះជាម្ចាស់ដូច្នេះខ្ញុំកំពុងសិទ្ធនៅក្នុងក្រមគ្រូសាមួយដែលមានលោកអ្នកបងប្អូនលោកអំ លោកមីងលោកពូបងប្រុសបងស្រីបងប្រុសបងស្រីគួយដែលនៅទីនេះជាចំណែកនៃក្រុមគ្រួសាររបស់ព្រះជីមចាស់ខ្ញុំសប្បាយចិត្តដែលខ្ញុំអាចខ្លាចជាក្រុមគ្រួសាររបស់ព្រះជីមចាស់ព្រោះក្នុងនេះបានប្រាប់យើងនៅក្នុងរោមចពូខទី18ខ16បានប្រាប់តាគឺព្រះវិញ្ញាណផ្ទាល់ដែលប្រោសសេចក្ដីភៀបឲ្យព្រះវិញ្ញាណរបស់យើងដឹងថាយើងពិតជាបុត្ររបស់ព្រះជីមចាស់មែនយើងជាកូនស្ងួន្ងឿរបស់ព្រះជីមចាស់តាមពិតខ្ញុំអត់គួរតែប្រើពាក្យស្ងួន្ងឿទេ ស្ងួនភ្ញៀគេប្រើបានថាអឺសម្រាប់ទៅលើស្ត្រីដែលជាទីស្រឡាញ់ឯងអញ្ចឹងពាក្យស្ងួនភ្ញៀបើយើងឆែកវាយតាមចំណុក្រមមកគឺថាវាមានន័យផ្សេងដែលយើងមិនគួរប្រើទេក៏ប៉ុន្តែយើងគឺជាបົດដល់ជាទីស្រឡាញ់របស់ព្រះជាម្ចាស់យើងជាកូនដល់ជាទីស្រឡាញ់របស់ព្រះជាម្ចាស់ដូចនេះលោកអ្នកបងប្អូនទាំងអស់គ្នាគ្រប់ម្នាក់ម្នាក់សូមកុំសំឡឹងមើលគេគឺលោកអ្នកបងប្អូនទាំងអស់គ្នាដែលខ្ញុំកំពុងនិយាយទៅកាន់គឺលោកអ្នកបងប្អូនជាកូនដល់ជាទីស្រឡាញ់របស់ព្រះជាម្ចាស់អេមែន នេះគឺជាប័ណ្ណកម្ពីបានប្រាប់យើងចុះកាឡាទីបានប្រាប់យ៉ាងម៉េចខ្លះកាឡាទីចម្ពោះទី6ខោ10បានប្រាប់ថាហេតុនេះពេលយើងនឹងមានឱកាសនេះនៅឡើយនេះធ្វើជាកូនរបស់ព្រះជាម្ចាស់យើងត្រូវប្រព្រឹត្តល្អចម្ពោះមនុស្សទាំងអស់ជាពិសេសចម្ពោះបងប្អូនរួមជំនឿជាពិសេសគឺបងប្អូនរួមជំនឿសូមនៅក្នុងកាឡាទីចម្ពោះ6ខោ10នេះបានប្រាប់យើងយ៉ាងច្បាស់ថាយើងត្រូវប្រព្រឹត្តល្អចម្ពោះគ្នាទៅវិញទៅមកចម្ពោះបងប្អូនរួមជំនឿរបស់យើង ដូច្នេះតើធ្វើយ៉ាងម៉េចដើម្បីឲ្យខ្ញុំអាចក្លាយទៅជាសមាជិកនៃក្រុមគ្រូសារបស់ព្រះជាម្ចាស់តើដោយរបៀបណាអញ្ចឹងខ្ញុំសូមធ្វើបទពីជាមួយទឹកដើម្បីឲ្យខ្ញុំក្លាយទៅជាក្រុមគ្រូសារបស់ព្រះជាម្ចាស់ខ្ញុំសូមនិយាយថាតេអញ្ចឹងសូមចោះឈ្មោះជាសមាជិកក្រុមចំណោមហ្មងហើយខ្ញុំនិយាយថានោះក៏មិនអាចដែរចុះអញ្ចឹងខ្ញុំ កាន់ក្រឹបវិន័យទាំង10តើខ្ញុំអាចធ្វើជាសមាជិករបស់ព្រះជិមក្រុមគ្រូសាស្ត្រព្រះជិមចាស់បានទេខ្ញុំសុំនិយាយថាទេមិនមែនគ្រាន់តែកាន់ក្រឹបវិន័យលោកអ្នកបងប្អូនអាចធ្វើជាសមាជិករបស់ព្រះជិមចាស់បានទេជាងខ្ញុំសុំដាក់ងវាយហ្មងដល់បែបខារជាសមាជិកដាក់ងវាយហ្មងខ្ញុំសុំនិយាយថាទេមកក្នុងអេពីសូតចុងពូ2ខ8ព្រះអង្គសង្គ្រោះលោកអ្នកបងប្អូនដោយសារប្រគុណតាមរយៈជំនឿការសង្គ្រោះមិនមែនមកពីបងប្អូនទេ គឺជាព្រះអํานวยទានរបស់ព្រះជាម្ចាស់ហើយក៏មិនមែនមកពីមនុស្សប្រព្រឹត្តអំភើល្អដែរដើម្បីកំឲ្យនរណាម្នាក់អួតខ្លួនដើម្បីឲ្យយើងខ្លាចទៅជាសមាជិកនៃក្រុមគ្រួសាររបស់ព្រះជាម្ចាស់គឺតាមរយៈជំនឿលើព្រះយេស៊ូវគ្រីស្ទ Amen ចឹងលោកអ្នកបងប្អូនគុំយល់ដងយល់លុយមកដាក់ជាដង្វាយដើម្បីខ្លាចទៅជា membership គំគ្រាន់អាចចោះឈ្មោះធ្វើជា member យើងខ្លះជា member គំຄວនតែតំណាងធ្វើទីជាមួយទឹកខ្ញុំនិយាយថាទេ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 ក៏ប៉ុន្តែតាមរយៈជំនឿរបស់លោកអ្នកបងប្អូនលើព្រះយេស៊ូវគ្រីស្ទលោកអ្នកបងប្អូនខ្លះជាកូនស្ងួនគ្ងៀតរបស់ព្រះហើយរាប់ជាសមាជិកនៃក្រុមគ្រួសាររបស់ព្រះជាម្ចាស់តែម្ដង Amen តើលោកអ្នកបងប្អូនប្រមាណអ្នកនៅទ្រេជាអ្នកដែលមានជំនឿលើព្រះយេស៊ូវគ្រីស្ទបាទ Amen សូមសរសើរព្រះទ្រអាយដ៏សរសើរព្រះអង្គ Hallelujah ដូច្នេះសម្រាប់លោកអ្នកបងប្អូនសូមគំធ្វើជាគ្រឹះបូស័តប៊ូហ្វេ ខ្ញុំចង់សំដៅថាគុំធ្វើជាគ្រឹះបោស័ដ្ឋប៊ូហ្វេឃើញប្រហៀណាពេញចិត្តប្រហៀហ្នឹងទៅកន្លែងហ្នឹងកន្លែងណាប្រហៀហ្នឹងរៀងអន់ចិត្តបន្តិចធ្វើឲ្យអន់ចិត្តបន្តិចដាក់ដោទៅប្រៀមួយទៀតនេះគេហៅថាគ្រឹះបោស័ដ្ឋប៊ូហ្វេជ្រើសរើសប្រហៀដោយប៊ូហ្វេអញ្ចឹងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនខ្ល ਾਇ តជាសមាជិកនៃក្រុមជំនុំមួយជាលះដើម្បីលោកអ្នកបងប្អូនមានអារម្មណ៍ថា belonging ជាកម្មសិទ្ធិទៅកាន់ក្រុមជំនុំមួយ តាលោកអ្នកបងប្អូនជាក្រុមគ្រួសារមានកូនជាកូនប៊ូហ្វេដែរទេដើររើសក្រុមគ្រួសារនៅក្បាលបានឬក៏យ៉ាងម៉េចហត់អាចទេយើងត្រូវតែជាកម្មសិទ្ធិនៃក្រុមជំនុំមួយជាក់លាក់ដើម្បីឲ្យយើងអាចទទួលការថែរក្សាដើម្បីឲ្យយើងអាចទទួលការមើលថែនឹងអតិថានជាមួយគ្នាអញ្ចឹងលោកអ្នកបងប្អូនសូមស្វាគមន៍មកកាន់ក្រុមជំនុំជិតថ្មីលោកអ្នកបងប្អូនកំពុងនៅក្រុមជំនុំមួយដែលជួយលោកអ្នកបងប្អូនរីកចម្រើនទៅមុខទៀតអាមែនដូច្នេះសាសនាថ្មីម្ដងទៀតព្រោះមនុស្សសម័យបច្ចុប្បន្នកាលនេះ ហឹមខ្ញុំក្រមចំណុំអនឡាញមួយណាក៏តែបានដែរមែនទេក្រមចំណុំខ្ញុំអនឡាញមួយណាក៏តែបានដែរក៏ប៉ុន្តែលោកអ្នកបងប្អូនកម្មមកវឹកយើងរដូវកូវីដយើងអាចអនឡាញបានក៏ប៉ុន្តែសួរសម្ភារៈម្នាក់ម្នាក់ដែលធ្លាប់អនឡាញហ្នឹងអារម្មណ៍របស់គេចង់យ៉ាងម៉េចគឺចង់ត្រឡប់មកជួបជុំគ្នាវិញពីព្រោះមានស្ថានភាពវាមានបរិយាកាសខុសគ្នាដែលធ្វើឲ្យយើងមានអារម្មណ៍នៃការទទួលពីព្រះវិញអបសុទ្ធខុសខុសគ្នា ទោះនេះការដែលមកជួបជុំគ្នាដល់ផ្ទាល់រួមជាមួយបងប្អូនដល់ទីទៀតការដែលឃើញមុខគ្នាវាផ្ដោកំឡុងនៅផ្ដោការជំរុញចិត្តបើយើងគ្រាន់តែឃើញអនឡាញអនឡាញតែអនឡាញទេតែមនុស្សនឹងបានដាច់ពីឡាញបាត់ហើយបាទក៏អនឡាញក៏កំពុងបន្តតែមនុស្សយើងនេះបានផ្លាស់ប្ដូរអារម្មណ៍ដែរខ្ញុំសុំទោសខ្ញុំអាចផ្ដល់មិនគុំព្រះចិត្តចាស់តាមជាអនឡាញបានដោយផ្ដោអារម្មណ៍100%បានទេពីព្រោះនឹងមានការរំខានពីកូនពីអ្នកជិតខាងពួកគេអត់សូវផ្ដោដូចយើងដែរ ក៏ប៉ុន្តែនៅពេលដែលយើងមកកាន់ក្រុមជំនុំដោយផ្តល់ជាឱកាសដែលយើងផ្ដោតនៅពេលដែលយើងផ្ដោតយើងនឹងមើលឃើញនៅពេលដែលយើងមើលឃើញយើងនឹងទទួលបាននៅអ្វីដែលយើងចង់បានពីការផ្ដោតរបស់យើងដូច្នេះយើងជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់សូមប្រាប់គ្នាទៅវិញទៅមកថាយើងជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់ឥឡូវខ្ញុំនិយាយទវិជ្ជារុទី1យើងជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់ទី2យើងជាសម្ណងដោយខ្ញុំបាននិយាយហើយ សាធារណជនការយើងមានអារម្មណ៍ថាតើសំណង់វាមានជាលក្ខណៈយ៉ាងដូចម្តេចដូច្នេះសំណង់ដែលខ្ញុំនិយាយនេះមិនមែនជាអគារទេអគារសំណង់អគារសំណង់ផ្ទះគ្រាន់ជាគន្លៃមួយបណ្ដោះអាសន្នពីព្រោះវានឹងបាក់បែកគេនឹងដេញចេញយើងចេញទៅនៅពេលដែលការផត់កំណត់នៃការជួលក៏ប៉ុន្តែអគារដែលយើងនិយាយនេះគឺជីវិតរបស់យើងផ្ទាល់តែម្ដងលោកអ្នកបងប្អូនគឺជាអគាររបស់ព្រះជាម្ចាស់ ដែលព្រះអង្គបានគុំលោកអ្នកបងប្អូនមកដោយក្នុងអត្តបទកម្ពីបានចែកដូច្នេះផងដែរដូច្នេះអាគារនេះដែលព្រះអង្គបានគុំយើងមកដើម្បីឲ្យយើងបានទទួលការសង្គ្រោះដើម្បីឲ្យព្រះជាម្ចាស់អាចធ្វើការនៅក្នុងជីវិតរបស់យើងដើម្បីឲ្យព្រះជាម្ចាស់អាចចាប់ផ្ដើមដាក់នៅការសង្គ្រោះមួយដ៏ជាក់លាក់នៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងនេះខ្លះទៅជាព្រះវិហារដ៏វិសុទ្ធរបស់ព្រះជាម្ចាស់នៅពេលដែលចំណុចបន្ទាប់ដែលយើងនឹងត្រែបន្តនយាយដូច្នេះព្រះអង្គមានប្រាប់បន្តថាយើងនឹងសាងក្រុមជំនុំរបស់យើង ព្រះអង្គនឹងកសាងក្រមជំនុំព្រះអង្គមានបន្ទូលថាយើងនឹងកសាងអាកាក្រមជំនុំរបស់យើងទេសុំចាំណាគ្មានប្រដកគម្ពីមួយដែលនិយាយថាយើងនឹងកសាងអាកាក្រមជំនុំរបស់យើងទេតែព្រះអង្គមានព្រះបន្ទូលថាយើងនឹងសាងក្រមជំនុំរបស់យើងអេមែនគឺលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាពួកជំនុំហើយមកដល់បច្ចុប្បន្នការនេះព្រះអង្គនៅតែបន្តកសាងព្រះអង្គបន្តកសាងនេះគឺតាមរយៈលោកអ្នកបងប្អូនម្នាក់ៗនិងតាមរយៈក្រមជំនុំមួយជាលក្ខៈបន្ត ដូចជាក្រមចំណុំជីវិតថ្មីរបស់យើងនេះព្រះមិនបានប្រាស្រ័យដើម្បីនឹងកសាងអាគារក្រមចំណុំជាច្រើននៅតាមបណ្ដាខេត្តហើយនឹងបានកសាងក្រមចំណុំមនុស្សរាប់ម៉ឺននាក់នៅតាមបណ្ដាខេត្តបណ្ដាបច្ចុប្បន្នក៏យើងមាន300កន្លែងជាងហើយក្នុងមួយកន្លែងបើយើងជីមជ្ឈុំពាក100នាក់តើប្រមាណអ្នកគុណតើយើងឃើញតាមនុស្សប្រមាណអ្នកដែលបានជឿតាមរយៈក្រមចំណុំជីវិតថ្មីតាមរយៈដង្វាយដែលលោកអ្នកបងប្អូនបានថ្វាយជារៀងរាល់សប្ដាហ៍ មិនតែប៉ុណ្ណោះទៀតលោកអ្នកបងប្អូនដាក់ទុនលើពីនឹងទៀតគឺចោះពេទ្យសកកម្មដល់ផ្ដាល់មិនឃើញអបផ្ដាល់ក្នុងភ្នែកតែម្ដងឲដឹងថាព្រះជាម្ចាស់ពិតជាបានប្រាស្រះយើងនៅក្នុងសម័យកាលបច្ចុប្បន្នការនេះដូច្នេះយើងគឺជាសំណងដែលព្រះជាម្ចាស់បានសង់ឡើងកាលណាយើងជាសំណងគឺព្រះអង្គស្រឡាញ់យើងមែនទេក្នុងអត្ម័តគម្ពីរខាងដើមយើងបានអានជាមួយគ្នាឥឡូវគឺព្រះគ្រីស្ទស្រឡាញ់ក្រុមជំនុំ episode ចម្ពោះ5ខ25ដល់27ខ្ញុំនឹងអានជូនលោកអ្នកបងប្អូនស្ដាប់ម្ដងទៀតចំពោះបងប្អូនមានភិយាជោស្រឡាញ់ភិយានឹងតើតើធ្វើអញ្ចឹងហើយដោយព្រះគ្រីស្រឡាញ់ក្រុមជំនុំដែរព្រះគ្រីស្រឡាញ់ក្រុមជំនុំព្រះគ្រីអត់ស្រឡាញ់អាគីក្រុមជំនុំទេទោះបីលោកអ្នកបងប្អូនតបតែងអាគីក្រុមជំនុំស្អាតប្រពន្ធណាក៏ដោយប៉ុន្តែចំណុចដែលផ្ដោតជាងគេបំផុតគឺលោកអ្នកបងប្អូនមិនមែនអាគីទេត្រូវចាំចំណុចនេះដូច្នេះហើយព្រះអង្គ សម្រាប់ឡានក្រុមជំនុំដែរព្រះអង្គបានបោជាព្រះជនរបស់ព្រះម្ពល់ផ្ទាល់សម្រាប់ក្រុមជំនុំក្រុមជំនុំត្រង់នេះគឺសម្រាប់យើងមិនមែនសម្រាប់អាគីក្រុមជំនុំទេដើម្បីប្រោឲ្យក្រុមជំនុំបានទៅជាវិសុទ្ធទាំងជ្រះឲ្យបានស្អាតបរិសុទ្ធដោយលាងក្នុងទឹកនិងដោយសាព្រះបន្ទូលចឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺមានសារៈសំខាន់ដើម្បីស្អាងយើងដើម្បីសម្អាតយើងដើម្បីធ្វើឲ្យយើងខ្ល้ายទៅជាមនុស្សដែលមានភាពវិសុទ្ធនៅក្នុងជីវិតរបស់នៅជារៀងរាល់ថ្ងៃ ប្រាងសាប្រតិនួមក្រុមជំនុំនេះមកថ្វាយប្រំផ្តលជាក្រុមជំនុំដ៏រុងរឿងជាក្រុមជំនុំដែលឥតស្លាកស្នាមជាក្រុមជំនុំដែលឥតជ្រៀវជ្រួញជាក្រុមជំនុំដែលឥតខចនឹងទៅជាវិសុតឥតសៅម៉ងនេះជាលក្ខណៈក្រុមជំនុំរបស់ព្រះជាចាចតើលោកអ្នកបងបងប្អូនក៏មកតែមានភាពជ្រៀវជ្រួញនៅក្នុងជីវិតតើលោកអ្នកបងប្អូនក៏មិនតែមានអឺស្លាកស្នាមនៅក្នុងជីវិតទេ នៅពេលដែលយើងថ្វាយទៅកាន់ព្រះអម្ចាស់ផ្ទាល់ព្រះបានឃើញយើងជាក្រុមជំនុំដែលល្អវិសុទ្ធដែលវិសុទ្ធសម្រាប់ព្រះនេត្ររបស់ព្រះអង្គទូបីអតីតកាលលោកអ្នកបងប្អូន set នៅក្នុងគម្រិតប៉ុណ្ណាទូបីជីវិតរបស់លោកអ្នកបងប្អូនឆ្លងកាត់អ្វីខ្លះប៉ុន្តែតាមរយៈជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គបានរាប់យើងជាកូនដ៏ជាទីស្រឡាញ់ឈប់កាត់ពីឆ្នាំជឿនជួនដែលជាអតីតកាលរបស់យើងឈប់កាត់អម្បពីភាពកខ្វក់ទាំងប្រមាណដែលយើងបានឆ្លងកាត់នៅក្នុងជីវិតនេះក៏ប៉ុន្តែដឹងថាព្រះអង្គទ្រង់ជាព្រះ ដែលឫសរបស់យើងព្រះអង្គកំពុងតែកសាងក្រុមជំនុំដែលពេញទៅដោយសេរីរុងរឿងព្រះអង្គបានប្រាប្រាស់លោកអ្នកបងប្អូនយ៉ាងកក្រើកមេកកក្រើកដៃហើយព្រះអង្គបានប្រាប្រាស់លោកអ្នកបងប្អូនកំពុងតែប៉ះពាល់ដល់តំបន់លោកអ្នកបងប្អូននៅសហគមន៍ទីក្រុងនិងប្រទេសជាតិទាំងមូលនេះគឺជាកិច្ចការដែលព្រះជាម្ចាស់ធ្វើតាមរយៈក្រុមជំនុំរបស់ព្រះអង្គអមែនទី3ព្រះវិហីដាវីសិនបើយើងនិយាយពីព្រះវិហីដាវីសិនវិញ សម័យការនេះយើងនឹងមិនបានឃើញអំពីព្រះវិហារដបសុទ្ធអញ្ចឹងទេយើងត្រឡប់ទៅមើលអំពីសម្ព័ន្ធមេត្រីចាស់បន្តិចក៏ប៉ុន្តែនេះគឺជាព្រះវិហារដបសុទ្ធនៅក្នុងសម័យការស្ដេចសាឡូមោនដែលបានសង់ឡើងសម្រាប់ថ្មៃព្រះជាម្ចាស់តែអ្នកណាជាអ្នកចាប់ផ្ដើមសាងសង់ព្រះវិហារដបសុទ្ធនេះអ្នកណាគេគឺស្ដេចដាវីតជាអ្នកចាប់ផ្ដើមគម្រោងអ្នកដែលធ្វើការសាងសង់គឺសាឡូមោនលោកអ្នកបងប្អូនបានអានរឿងនេះហើយមែនទេនឹងអាចដឹងរឿងខ្លះហើយ អពិតិលោកប៉ុលបាននិយាយអំពីព្រះវិហារដបិសុទ្ធគឺជាព្រះវិហារដែលស្ដេចសាឡូមូនបានសង់ឡើងដើម្បីថ្វាយដល់កាន់ប្រជាជាម្ចាស់មុនពេលដែលស្ដេចសាឡូមូនបានសាងសង់ព្រះវិហារដបិសុទ្ធនេះព្រះជាម្ចាស់បានប្រាប់ជនជាតិអ៊ីស្រាអែលឲ្យសាងសង់អីព្រះពុនលាដែលការបកប្រាជ្ញគេហៅថារោងអបោសុទ្ធយើងហៅថាព្រះពុនលាហើយព្រះពុនលានោះបានចែកជា3 3ចំណែកចំណែកទី1គេហៅថាលៀនខាងក្រៅ จំណាយទី2គឺយើងហៅថាទីបរិសិដ្ឋនិងចំណាយទី3យើងហៅថាទីដវិសុតឬក៏ដវិសុតប្រកាសប្រជាចាហៅថាបរិសិដ្ឋបំផុតប៉ុន្តែបីចំណាយនេះវាប្រៀបដូចជាព្រលឹងរូបកាយនិងវិញ្ញាណរបស់យើងដែលជាបីចំណាយដូចគ្នាតែខ្ញុំនឹងមិននិយាយអំពីចំណុចរឿងទាំង3នោះទេកុំតែខ្ញុំបដោតទៅលើព្រះវិហិយដវិសុត នៅក្នុងព្រះវិហារបស់សត្វនេះគឺជាចំណែកនៃរូបកាយរបស់យើងដែលយើងចែកចេញជា3គឺប្រលឹងវិញ្ញាណនិងរូបកាយ។ដើម្បីយើងបានឃើញថាព្រះអង្គបានកសាងយើងជាក្រុមជំនុំរបស់ព្រះអង្គដើម្បីផ្ដោតទៅលើ3ចំណុចនេះ។ចំណុចទី1នៅក្នុងចំណុចទី3នេះគឺយើងមានតួនាទីជាអ្នកដែលថ្វាយញញបូជាទៅកាន់ព្រះចាំចាស់។យើងជាអ្នកថ្វាយញញបូជាបើយើងមើលនៅក្នុងទុតិយកថាច្បុចទី12ខទី5ដល់ទី6យើងបានឃើញថា ហើយយើងត្រូវតែថ្វាយបង្គំព្រះជាម្ចាស់នៅកន្លែងដែលប្រងជ្រើសរើសទឹកដីនៃកោសម្ពន្ធរបស់អ្នករាល់គ្នាទុកជាព្រះដំណាក់ហើយត្រូវយកដងវាយដុតទាំងមូលញាញ់បោជាដងវាយមួយពី10ដងវាយពិសេសដងវាយបំណន់និងវាយស្ម័គ្រចិត្តព្រមទាំងកូនបំដំងនៃវងកោនិងវងជាមរបស់អ្នករាល់គ្នាទៅថ្វាយព្រះជាម្ចាស់នៅកន្លែងនោះគឺយើងទូនទីរបស់យើងនៅពេលយើងជួបព្រះវិហាររបស់ព្រះជាម្ចាស់មានទូនទីថ្វាយដងវាយទៅកាន់ព្រះអង្គ និច្ចកតាបកិច្ចដែលយើងត្រូវធ្វើព្រះអង្គបង្កើតលឹងយើងមកដើម្បីយើងអាចមានឱកាសដើម្បីថ្វាយញញបូជាការការថ្វាយដង្វាយដែលខ្ញុំបានរៀបរាប់កន្លងមកខាងលើតាមរយៈទុតិយកថាអំបញ្ញមៃនេះបានប្រាប់យើងគឺដើម្បីឱ្យជនជាតិអ៊ីស្រាអែលនៅពេលដែលគេចាប់ផ្ដើមចូលទៅកាន់ព្រះពលារបស់ព្រះជាចម្ចាស់គឺគេទូនទីគេដើម្បីថ្វាយញញបូជាការញញបូជានេះមិនមែនជាកតាបកិច្ចរបស់ពួកគេដែលត្រូវសម្លាប់ហើយនឹងយកទៅដុតទេក៏ប៉ុន្តែជាកតាបកិច្ចរបស់ពួកបូជាចាដែលនៅក្នុងរូបនេះយើងឃើញមានអាង សមអាចខ្លួនកាលឡើងនៅខាងឆ្វេងនេះយើងឃើញមានរូបគេកំពុងតែដុតសត្វផ្សេងផ្សេងហើយនៅក្នុងព្រះវិហារចែកចែងជា2ដំណាក់កាលទៀតដែលក្នុងនោះវាមានឧបករណ៍ផ្សេងផ្សេងទៀតវាព ਿਆ ប៉ុនជាមួយជីវិតរបស់យើងហើយខ្ញុំជោះចិត្តបងរៀននៅក្នុងអំពីព្រះដំណាក់របស់ព្រះជាម្ចាស់ព្រោះនៅក្នុងនោះមានតុកបំផាំងមានចង្គៀងហើយវាតំណាងខ្លាំងទៅលើជីវិតនៃការថ្វាយបង្គំរបស់យើង តតុកនំប៉ាំងនឹងមានមាននំប៉ាំងទាំង12ដុំដែលបូជាចាត្រូវញ៉ាំជារៀងរាល់ថ្ងៃហើយនំប៉ាំងតែងតែស្រស់ល្អជារៀងរាល់ថ្ងៃដុតរាល់ថ្ងៃហើយមានកន្លែងគេដុតគ្រឿងកអូបជាតំណាងអីខ្លះចော့ជើងទៀនទាំង7នេះជើងចង្គៀងទាំង7តំណាងអីអូខ្ញុំចូលចិត្តខ្ញុំគណនាបរិញ្ញាបត្រមេរៀននឹងនៅខេត្តបាត់ដំបងកាលនោះខ្ញុំទៅបរិញ្ញាបត្រឋានៈ DGS បងរៀនចិត្តមួយសัปดาห์គាត់នៅមេរៀន16នឹងចេះជែកគ្នាច្រើនហើយវេញញែកហើយយើងចាប់តាមខូនយូសុបាយរៀនហ្មងចាប់តាមអង្គគេទៅក្នុងព្រះកូពីយើងឃើញថានិយាយអំពី The Tabernacle of David នឹងណាយើងរៀនសុបាយរៀនហើយជក់ចិត្តអត់ចង់ឈប់ទេពីព្រោះវាបង្ហាញអំពីសារៈសំខាន់នៃជីវិតរបស់យើងជាមួយនឹងការថ្វាយបង្គំក៏ប៉ុន្តែຕະឡប់មកកាន់នេះគឺដើម្បីយើងនឹងថាយើងមានទូនទីជំន្នាក់ដែលថ្វាយយ៉ាញ់បូជាទៅកាន់ព្រះជាម្ចាស់គឺជាយ៉ាញ់បូជានៃការអព្ភពរគុណ នឹងសរសើរដល់កາງព្រះអង្គចំណុចទី1យើងជំនូនទីជាយ៉ាញ់បូជាចំណុចទី2យើងព្រះអង្គបានឲ្យយើងធ្វើជាព្រះវិហារដ៏បំផុតទូនទីរបស់យើងគឺមកថ្វាយបង្គំព្រះអង្គដោយការច្រៀងសរសើរដល់កາງនៅក្នុងហេព្រើរចាស់13ខ15បានចែងថាចូលយើងថ្វាយយ៉ាញ់បូជាសម្រាប់លើកដល់កາງព្រះអង្គម្ចាស់ជេនិចតាមរយៈព្រះយេស៊ូគឺជាពីដែលហោចេញពីបរមរបស់យើងដើម្បីប្រកាសពីព្រះនាមរបស់ព្រះអង្គ ណឤពេលនេះសាច់សាឡូមុនបានសង់ព្រះវិហារនេះរួយរាល់ពេលនេះគឺចាប់ផ្ដើមធ្វើពិធីថ្វាយព្រះវិហារទៅកាន់ព្រះជិមចាស់គ្រាន់តែភ្លេងចាប់ផ្ដើមគ្រឹមពេលនោះពួកគេឈប់ដោយពូធ្វើអីលេងកើដោយសារតែប្រវត្តិមានរបស់ព្រះអង្គក្រាស់ពេករហូតដល់ក្រុមភ្លេងក្រុមអីតែមូឈប់អត់ធ្វើអីកើពូពួកគេចាប់ផ្ដើមពេញដោយព្រះវិញ្ញាណរបស់ស្ដុតពេញដោយប្រវត្តិមានដ៏អស្ចាររបស់ព្រះអង្គនៅក្នុងព្រះព្រះវិហារនោះបើយើងអានកាពីនេះយើងនឹងឃើញហើយហើយ បានហើយមានអារម្មណ៍ថាព្រឺសបល់ហ្មងពីព្រោះអីគឺថាប្រវត្តិធម៌របស់ព្រះអង្គយ៉ាងក្រាស់ក្រែលនៅក្នុងព្រះដំណាក់ដែលជាព្រះវិហាររបស់ព្រះអង្គចាស់យើងជាព្រះវិហាររបស់ព្រះជម្ចាដែលព្រះអង្គចងចង់ដាក់ប្រវត្តិធម៌របស់ព្រះអង្គក្នុងជីវិតរបស់យើងដែរគឺដោយសារការសរសើរដំកើងដោយសារដែលយើងចង់ព្រះអង្គឲ្យដាក់ភ្លើងនៅក្នុងดวงចិត្តយើងថែមទៀតដើម្បីឲ្យបញ្ឆេះយើងឲ្យឆេះក្តៅជារៀងរាល់ពេលដើម្បីកុំឲ្យយើងខាតទៅជាគ្រឹះបូស័តដែលក្តៅអ៊ុនអ៊ុនគ្រួងបាត់កំពីបានប្រាប់ថាម៉េចបើ ស៊ូឲ្យតជាស៊ូឲ្យក្ដៅជាជាងអ៊ុនៗព្រោះមនុស្សអ៊ុនៗគឺជាមនុស្សជីកទូពីរថ្ងៃណាមួយនឹងធ្វើបាបខ្លួនឯងក៏ប៉ុន្តែយ៉ាងណាមិញគឺប្រព្អងសព្រតីឲ្យយើងស្្វាយការសរសើរដំកើងទៅកាន់ប្រព្អងដូចនេះយើងជាព្រះវិហាររបស់ប្រព្អងទួនទីនៅក្នុងព្រះវិហារគឺសរសើរដំកើងទៅកាន់ព្រះជាម្ចាស់ទី3គឺយើងមានទួនទីថ្វាយជីវិតរបស់យើងទាំងស្រុងទៅកាន់ព្រះជាម្ចាស់ថ្វាយដាច់ទាំងស្រុង ពីព្រោះព្រះអង្គអត់ចង់បានតពាកកដាលទេព្រោះព្រះអង្គចង់បានដួងចិត្តយើងទាំងស្រុងទៅកាន់ព្រះជីមចាស់តែម្ដងរោមចំពោះទី12ខទី1បានចែងថាហេតុនេះបងប្អូនហើយខ្ញុំសូមដាស់តឿនបងប្អូនថាដោយព្រះអង្គម្ចាស់មានប្រតិអណិតឫសូបងប្អូនចូលថ្វាយខ្លួនទៅព្រះអង្គទុកជាញាញ់បោជាដល់មានជីវិតដល់វិសុទ្ធហើយជាទីគប់ព្រះハតិរបស់ព្រះជីមចាស់បើបងប្អូនធ្វើដូច្នេះតើហៅថា គោរពបំរើព្រះអង្គតាមរបៀបដែលត្រឹមត្រូវបើលោកអ្នកបងប្អូនចង់គោរពបំរើព្រះអង្គតាមរបៀបត្រឹមត្រូវគឺថ្វាយក្លួនដាច់ដល់ព្រះអង្គទាំងស្រុងដើម្បីឲ្យព្រះអង្គអាចប្រាស្រ័យលោកអ្នកបងប្អូនដូច្នេះបើព្រះអង្គមិនបានចិត្តយើងជាមួយទេមានកិច្ចការចិច្ចការដែលយើងមិនអាចធ្វើបានស្ដេចដេវីតបានសរសេរនៅក្នុងតំណក់ដំកើងចម្ពោះទី51ខោ15ដល់17បានចែងថាព្រះអម្ចាស់អើយសូមជួយទូបង្គំមកឲ្យបានលឺសំឡេងដល់ពាក្យសាស្ត្រដំកើងចំពោះព្រះអង្គផង ព្រះអង្គបានសព្រាតិនឹងឲទូបង្គំថ្វាយញញបុទាទេបើដងវាយដុតទាំងមូលមិន꽌បហត្តេរបស់ព្រះអង្គញញបុជាដែលព្រះអង្គ꽌បប្រាតិគឺទូបង្គំថ្វាយចិត្តសោកស្ដាយព្រះអង្គតែតែទទួលចិត្តសោកស្ដាយនឹងចិត្តតែនឹងចិត្តលែងមានអ umnuot ដូច្នោះនៅពេលយើងថ្វាយចិត្តយើងទាំងស្រងទៅកាន់ព្រះអង្គព្រះអង្គនឹងទទួលជាដងវាយដែល꽌បប្រាតិទោះបីយើងថ្វាយញញបុជាដល់អស្ចារបំផុតទៅកាន់ព្រះជាម្ចាស់ប៉ុន្តែបើចិត្តរបស់យើងវឹកវេរ នោះមិនមែនជាដងវាយដែល꾐បហាតីប្រចាំចាស់ទេប៉ុន្តែជាសំណល់នៃប្រចាំណិញរបស់បងប្អូនតែប៉ុណ្ណោះដូច្នេះសូមចូលមកថ្វាយដងវាយទាំងចិត្តត្រឹមត្រូវចំពោះមេគីរបស់ព្រះជិមចាស់ដើម្បីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាអាចឃើញអំពីរធានុភាពរបស់ព្រះជិមចាស់ធ្វើការយ៉ាងខ្លាំងនៅក្នុងជីវិតរបស់លោកបងប្អូនទាំងអស់គ្នាព្រំលឹកម្ដងទៀតចំណុចទី1ព្រះជិមចាស់ស្រឡាញ់ក្រុមជំនុំរបស់ព្រះអង្គទី2យើងជាសំណងទី3យើងជាប្រភពដ៏វិស័ត នឹងទី4យើងជាព្រះដំណាក់របស់ព្រះជិមចា។ស្ដេចដេវីតព្យាយាមសាងសង់ព្រះដំណាក់ថ្មីព្រះអង្គពេលនោះព្រះជិមចាមានព្រះតាតាដំណាក់បែបណាដែលឯងសាងសង់ចំពោះយើងព្រោះព្រះអង្គឲ្យបានគង់នៅក្នុងកន្លែងដំណាក់ទាំងអស់ហ្នឹងផងហ្នឹង។ស្ដេចដេវីតប្រឹងពេកប្រឹងដើម្បីយកគាប់ហត្ថីព្រះជិមចាទៅចាប់ផ្ដើមសង់ព្រះដំណាក់មួយប៉ុន្តែដេវីតមិនបានសាងទេគឺសាឡូមូនជាអ្នកដែលសាងទៅវិញ។ ក៏ប៉ុន្តែក្នុងពេលបច្ចុប្បន្នគិតម្ការនេះយើងមិនអាចសង្កេតព្រះដំណាក់មួយដើម្បីថ្វាយព្រះជាម្ចាស់វាលែងតែដួងចិត្តរបស់យើងតែប៉ុណ្ណោះព្រះអង្គសព្រតីនឹងគង់លើបាឡាំងចិត្តរបស់យើងដូចនេះព្រះអង្គទรงចង់ក្រងរៀបលើជីវិតរបស់យើងទាំងមូលជាជាងយើងអង្គុយលើបាឡាំងរបស់ខ្លួនឯងប្រដាក់ព្រះអង្គខាងជាទីពិគ្រោះសូមឲ្យព្រះអង្គជាអ្នកកាន់ចង្កូតនៃជីវិតរបស់យើង ដើម្បីឲ្យយើងអាចរស់នៅតាមមាគីដែលព្រះអង្គបានដឹកនាំយើងតើយើងអាចធ្វើដល់របៀបណាបានដើម្បីយើងខ្លាចជាដំណាក់គឺការដែលពេញដោយព្រះវិញ្ញាណបរិសុទ្ធនៅក្នុងម៉ាថាយចំពូទី18ខ20បានប្រាប់ថាបើសិនជាមាន2ឬ3នាក់បានជួបជុំគ្នាក្នុងព្រះនាមព្រះអង្គព្រះវត្តមានព្រះអង្គនៅទីនោះมันចាំបាច់ដល់តែធំទេនៅក្នុងយ៉ូហានចំពូ14ខ17បានជ័យថាជាព្រះវិញ្ញាណដ៏សក្តិពិតដែល បានផ្ដាល់មកកັນយើងដូច្នេះតាមយៈព្រះដំណាក់នេះគឺជាដំណាក់នៃព្រះវិញ្ញាណរបស់ព្រះអង្គដូច្នេះយើងបានច្រៀងបទសសុំដាក់ភ្លើងក្នុងដូចចិត្តខ្ញុំចិត្តខ្ញុំបានដាក់មេរៀននេះជាព្រះដំណាក់បងប្អូនគឺជាព្រះវិញ្ញាណដ៏សុទ្ធដែលជាភ្លើងដែលនឹងបញ្ឆេះពីព្រោះនៅក្នុងចម្ពុះកិច្ចការចម្ពុះទី2គឺព្រះវិញ្ញាណដ៏សុទ្ធបានមានលក្ខណៈជាភ្លើងឬក្រមសាវៈយើងគឺជាក្រមជំនុំនៃសម្ព័ន្ធមេត្រីថ្មីយើងជាក្រមជំនុំដែលឆេះដោយភ្លើង ជាក្រុមជំនុំដែលកំពុងតែកដៅកุกជំពោះព្រះអង្គដែលពុះកញ្ជោលស្ម័គ្រព្រះអង្គយើងរួមសរសើរដំណកាងព្រះអង្គរហូតតតែតតាខ្ទោមេកខ្ទោដីនេះជាលក្ខណៈរបស់ពជារៀមរបស់ព្រះជាម្ចាស់ដូច្នោះព្រះអង្គសព្រាតិឲ្យក្រុមជំនុំរបស់ព្រះអង្គមិនមែនគ្រាន់តែជាអាគាសដែលយើងគន់ទៅមកប៉ុន្តែចំណុចទាំង4នេះដែលយើងជាក្រុមគ្រូសាស្ត្ររបស់ព្រះជាម្ចាស់ដែលយើងជាសំណងដែលព្រះអង្គបានសង់យើងឡើងដែលយើងគឺជាព្រះដំណាក់ដល់វិសជាព្រះវិហារដល់វិសុទ្ធហើយយើងគឺជាព្រះដំណ ដែលព្រះជិមចាស់សពប្រទេសឲ្យយើងគង់នៅដូច្នោះយើងលើកពីអាគាលើកពីទីកន្លែងដែលយើងជုပ်ជុំគ្នានេះដើម្បីលោកអ្នកបងប្អូនទាំងអស់គ្នាបានឃើញអំពីជីវិតរបស់លោកអ្នកបងប្អូនទាំងអស់គ្នាមិនមែនគ្រាន់តែជឿព្រះជិមចាស់ឲ្យនិយាយការផ្លាស់ប្ដូរសាសនាទេប៉ុន្តែលោកអ្នកបងប្អូនបង្កកំពុងតែផ្លាស់ប្ដូរតាមតំណងទាំងស្រុងគឺជាតំណងដែលជានីយជាមួយនឹងព្រះជិមចាស់តាមរយៈចំណឺលើព្រះយេស៊ូគ្រីស្ទយើងឃើញថាក្រុមជំនុំ មិនមែនជាអគីទេក្រមចំណុំគឺជាលោកអ្នកបងប្អូនទាំងអស់គ្នាហើយដូចនេះហើយយើងចង់អបប្រគល់អពរិជ្ជចាំចាស់សម្រាប់រដូវកាលបង្កកំកានផលនេះដែលយើងជាក្រមចំណុំដាំក្រមចំណុំផ្ដောက်ខ្លួនឯងទៀតគឺតាមរយៈប្រាក់ដងវាយតាមរយៈការជួយគ្នាទៅវិញទៅមកតាមរយៈបេសកកម្មដែលលោកបងប្អូនបានចុះបំពេញលោកអ្នកបងប្អូនបានធ្វើឲ្យក្រមចំណុំមួយនេះកំពុងតែដើរទៅមុខទៅតាមការកាត់ចង្កូតរបស់ព្រះវិញ្ញាណបរិសុទ្ធហើយព្រះអង្គនឹងណែនាំយើងព្រះអង្គនឹងដឹកនាំផ្លូវយើង អាយព្រះអង្គនឹងជម្រុញយើងព្រះអង្គនឹងពហុគុណយើងហើយព្រះអង្គនឹងផ្ដល់កម្លាំងសាសជាថ្មីឲ្យយើងថែមទៀតដើម្បីយើងខ াইল ទៅជាក្រុមជំនុំដែលល្អឥតខ្ចោះឥតមានស្នាមជ្រួញជ្រួញហើយជាក្រុមជំនុំដ៏វិសិដ្ឋសូមថ្វាយសិរីល្អទៅព្រះអង្គ។哈លេលួយាសូមអធិដ្ឋានជាមួយខ្ញុំព្រះអង្គយើងអរព្រគុណទ្រង់ថ្ងៃនេះយើងបានឃើញអំពីជ្រុងមួយទៀតនៃជីវិតរបស់យើងខ្ញុំជាគ្រឹះបស័ទ ដែលយាយខ្ញុំគឺជាព្រះវិហាររបស់ព្រះចាំចាស់ជាព្រះវិហារដ៏វិសេសដែលព្រះអង្គអាចប្រោសប្រាសយើងខ្ញុំធ្វើជាចំណាយមួយដើម្បីនឹងធ្វើការជាមួយនឹងព្រះអង្គនាំដំណឹងល្អទៅតាមមនុស្សផ្សេងទៀតផងដែរទូបង្គំអរប្រគនទ្រង់ដែលចំណាយមួយនេះជាចំណាយដ៏ពិសេសដែលយាយខ្ញុំអាចសរសើរព្រះអង្គអស់ពីជីវិតរបស់យើងខ្ញុំពីព្រោះតែព្រះអង្គបានត្រាស់ហៅយើងខ្ញុំមក ក្នុងចំណោមមនុស្សជាច្រើនដើម្បីបំពេញនៅបព្វហេតុមួយនេះទូបង្គំអបប្រគនទ្រងត្បិតអីប្រសិនបើមិនមែនតាមរយៈជំនឿលើព្រះព្រំចាំព្រះយេស៊ូគ្រីស្ទទេយើងខ្ញុំគាន់តែជឿខបស័តលេងលេងប៉ុន្តែយើងខ្ញុំចង់ខ្លាចជឿខបស័តដល់ប្រកាសដោយជឿលើព្រះព្រំចាំព្រះយេស៊ូគ្រីស្ទដែលជាព្រះសង្គ្រោះរបស់យើងខ្ញុំដែលជឿថាព្រះអង្គបានយាងមកលើផែនដីនេះដើម្បីសក្ដិតលើចិច្ចការឲ្យព្រះអង្គបានមានបជនរស់ឡើងវិញឲ្យព្រះអង្គគង់នៅជាមួយនៅក្នុងព្រះបេតាសប្តាហ៍ ទិពមកុំអបប្រគនត្រង់ដែល მე រៀនលងេះនេះរំលឹកដាស់ទឿនយើងខ្ញុំថាយើងជាព្រះដំណាក់ដ៏វិសុទ្ធរបស់ព្រះអង្គដែលព្រះវិញ្ញាណដ៏បរិសុទ្ធសាប្រតិបំពេញលើជីវិតរបស់យើងខ្ញុំជារៀងរាល់ថ្ងៃប្រងអ្វីយើងខ្ញុំមានអារម្មណ៍ថាស្ងូតហូតហើយនៅក្នុងចំណុចណាមួយមានអារម្មណ៍ថាមានអារម្មណ៍ថាខ្វាយខ្វល់ច្រើនសូមព្រះវិញ្ញាណបានដឹកនាំទូលបង្គំសូមព្រះបានដឹកនាំទូលបង្គំតាមទីនេះយើងត្រូវការព្រះយើងពិតជាត្រូវការព្រះទិពមកុំអបប្រគនត្រង់ วายหรือไงในการประองได้ดังรังป็นนิมพระเยซูคริสเอเมน